នៅលើលោកនេះនៅលើលោកយើងនេះគ្មានអីដឹងក្រៅពីវិញ្ញាណទេក្មួយត្រូវចាប់អារម្មណ៍ពីនឹងឲ្យច្បាស់លាស់គ្មានអីដឹងក្រៅពីវិញ្ញាណទេពិភពលោកនេះធំធេងណាស់ពីណាដឹងពីណាថាពិភពលោកធំធេងពីណាថាវិញ្ញាណនៅនោះពិភពលោកមានប្រមាណលោកធាតុប្រមាណចក្រវាលប្រមាណចេះចុះពីណាថាវិញ្ញាណនៅយល់ទេក្នុងលោកនេះគ្មានអីដឹងក្រៅពីវិញ្ញាណទេនិយាយចេញមកនោះណាដូចជានិយាយចេញចេញនិយាយចេញចុះនិយាយចេញចេញចុះចេញមកពីណាមកពីវិញ្ញាណវាថាអ្នកវិទ្យាសាស្ត្រថាចេះអ្នកវិទ្យាសាស្ត្រពីណាគេវិញ្ញាណនោះយល់ទេអ្នកវិទ្យាសាស្ត្រគេសរសេរប្រាប់យើងចេះពីណានោះអ្នកវិទ្យាសាស្ត្រពីណាគឺវិញ្ញាណនោះយល់ទេនៅលើលោកនេះគ្មានអីដឹងក្រៅពីវិញ្ញាណទេយល់ទេឲ្យតែលឺអាណារសេអាណាអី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 វិញ្ញាវិទ្យាសាស្ត្រចេះចុះអវិញ្ញាណហើយតើវិញ្ញាណនោះវាដឹងល្មិចយល់ទេដឹងថាមានពិភពលោកនោះពីណាថាថាមានពិភពលោកពីណាថាយល់ទេគឺវិញ្ញាណនោះឲ្យថាហើយយើងដឹងថាវិញ្ញាណយល់ទេវិញ្ញាណថាប៉ុន្តែសម្រាប់វាវាមិនដឹងណាវាមិនដឹងខ្លួនវាជាស្អីណាយល់ទេវាមិនដឹងថាអ្នកវិទ្យាសាស្ត្រជាស្អីណាអញ្ចឹងវាអត់ដឹងខ្លួនវាទេពពុទ្ធត្រាស់ដឹងទៅនឹងត្រាស់ដឹងរុកទៅក្រោយវិញណាមិនមែនទៅមុខទេណាមិនមែនទៅមើលពិភពលោកជាដល់ជានិយាយហ្នឹងយល់ទេនាំយើងមកគិតរកមើលអាអ្នកដឹងនោះខ្លួនឯងជាពីណាគេអ្នកវិទ្យាសាស្ត្រពីណាគេពីណាគេអ្នកដឹងនោះប្រមាណចក្រវាលប្រមាណអីប្រមាណអីពីណាដឹងយល់ទេអ្នកវិទ្យាសាស្ត្រអ្នកវិទ្យាសាស្ត្រពីណាគេស្អីគឺវិញ្ញាណនោះអាហ្នឹងសម្រាប់យើងទេណាយើងយើងដឹងអញ្ចឹងប៉ុន្តែវាអត់ដឹងទេសួរវាទៅត្រង់ហ្នឹងគឺងាប់ហ្មងទៅនោះឲ្យចំប្រពុតហ្នឹងប្រពុតនាំគេមករកយើងវិញហើយចង់រកប្រយោជន៍ឲ្យខ្លួនឯងហើយទៅសួរខ្ជាធ្វើចេះធ្វើចេះធ្វើចេះចង់ទៅវិបស្សនាដើម្បីរកប្រយោជន៍មកឲ្យខ្លួនឯងតើខ្លួនឯងជាស្អីប្រពុតត្រាស់ដឹងទៅហ្នឹងណាគុំទៅចាញ់បោកអាអាពួកអស់ហ្នឹងឡប់ទេយល់ឡប់ទេមិនអត់ឲ្យគិតមើលគិតខ្លួនឯងទៅទឹកចិត្តលេងលោកណាយ៉ាងយូរខែ7 6 7ហ្នឹងដឹងតំណហ្នឹងពូដឹងថ្នាក់ពលត្រូវពូចិត្តដល់ភង្គៈហើយខ្លួនពូធំណាស់ព្រមរក្សាលោកណាព្រមរក្សាលោកហើយនឹងប្រពុតអត់មានកើតជុំគ្នាទេអត់មានកើតម្ដងពីរអ្នកទេផែនដីត្រូវត្រង់គុណធម៌នឹងអត់បានគុណធម៌អ្នកទាំងពីរនោះធ្ងន់ណាស់យល់ទេអ្នកបញ្យលធម៌គឺមានតំពូមួយហ្នឹងហើយសំខាន់បំផុតវាមិនមែនសំខាន់ត្រង់ពូថាទេវាសំខាន់ត្រង់ពាក្យរបស់ពូហើយយកទៅគិតហេតុផលទៅឃើញចង់មែនពូឈ្នះគេឈ្នះត្រង់ហ្នឹងយល់ទេឈ្នះគេឈ្នះត្រង់ហ្នឹងហេតុផលដែលប្រពុតនិយាយចេះចេះចេះហើយយកទៅគិតមើលអញមកបកស្រាយឡើងវិញថាប្រពុតចង់មានន័យថាម៉េចវាមិនសំខាន់ត្រង់អញបកស្រាយទេវាសំខាន់ត្រង់ឲ្យយកពាក្យដែលអញបកស្រាយហ្នឹងយកទៅគិតមើលឃើញចង់មែនវាសំខាន់ត្រង់នោះអញឈ្នះគេត្រង់ហ្នឹងណាអញមិនមែនឈ្នះគេត្រង់ចាំកពីទេអញមិនឈ្នះគេត្រង់កពុទ្ធពុទ្ធថាអញ្ចឹងទេអញសំខាន់ជាងគេគឺអញយល់ហ្នឹងហើយអញបកស្រាយពាក្យដែលអញយល់ហ្នឹងយកទៅឲ្យឯងគិតទេឃើញចង់ដែរហ្គេមគិតហេតុផលរកអារម្មណ៍យល់ត្រូវយល់គឺដឹងណាយល់ទេយល់គឺដឹងណាមានសទ្ធាចេះថ្លាគាត់នៅលឺវានិយាយមកគិតមើលហើយគិតមើលសទ្ធាចេះថ្លាហើយគិតគ្រប់គ្នាហើយគិតរឿងអីមានសទ្ធាចេះថ្លា គិតទៅយល់ហើយវាមានសទ្ធាជ្រះថ្លានឹងពុទ្ធសាសនាមិនអត់មានសទ្ធាជ្រះថ្លានឹងពុទ្ធសាសនាចឹងពុទ្ធសាសនានោះពុទ្ធនិយាយ100មួយលានរឿងមិនទាន់គិតយល់បងគិតយល់មួយមានសទ្ធាមួយយល់ទេមើលអញនិយាយចឹងទៅហ៎នោះកូនឈួតមនុស្សឈួតកូនសាខ្ជានោះមានសទ្ធាជ្រះថ្លានឹងពុទ្ធសាសនាត្រូវហ៎ហើយគិតមើលត្រូវមិនកើតយល់ទេគិតរឿងអីមានសទ្ធាជ្រះថ្លាពីរឿងនោះយល់ទេដោយពុទ្ធសម្ដែងថាក្នុងជីវិតរស់នៅរបស់សត្វហ្នឹងគ្មានអីបានសំខាន់ជាងបានការស្ដាប់ធម៌ហើយយល់ទេយល់ទេហើយប្រពុតប្រាប់ទៀតថាធម៌ទានឈ្នះអស់ទានទាំងពួងទៅហ៎ស៊ីសង្វាក់គ្នាស៊ីសង្វាក់នឹងបានស្ដាប់ធម៌យល់នោះគឺថាគ្មានការបានអ្វីស្មើនឹងការបានអានោះទេហើយអ្នកធ្វើទៅនេះអធមទានឈ្នះអស់ទានទាំងពួងអ្នកធ្វើធម៌ទានយល់ទេហើយអត់មាននិយាយបានណាធ្វើធម៌ទានទៅបានមកខ្លួនវិញណាអត់មាននិយាយបានណាព្រោះខ្លួនហ្នឹងជាវិញ្ញាណវិញ្ញាណជាខ្សែកម្លាំងហើយប្រែជាដឹងបើអត់មានបុគ្គលអត់មានមុខមាត់អីទេទេយល់ទេអញ្ចឹងវាអត់បានណាវាមានខ្លួនសម្រាប់បានណាយល់ទេតិចច្រឡំថាធម៌ទានឈ្នះអត់ទានទាំងពួងទៅតែបានបានមកអ្នកធ្វើគ្មានបានអីទេយល់ទេអញឲ្យលុយគេមកដល់ឥឡូវនេះអស់ចិត្ត1លានណាក្នុងជីវិតអញអញឲ្យគេអស់ចិត្ត1លានណាមានម្នាក់50000 30000 20000ចឹងចឹងក្នុងជីវិតអញឲ្យរហូតអញមិនដែលគិតរឿងបានទេព្រោះអីព្រោះអញដល់កងទុករួចហើយដល់អញដល់កងទុករួចហើយអញដឹងតែខ្លួនអញជាវិញ្ញាណវិញ្ញាណជាខ្សែកម្លាំងរួចប្រែជាដឹងយល់ទេខ្សែកម្លាំងប្រែជាដឹងវាអត់មានបានទេវាអត់មានខ្លួនយល់ទេខ្លួននៅលើសបកនេះហើយបានមកសបកគឺស៊ីស៊ីបាយមួយថ្ងៃ3ពេលទៅយល់ទេមិនបានមកស៊ីណែហើយធ្វើបន់បានចេះបានជប់បានតែណាបានតែវិញ្ញាណឬបានតែសបកបើសបកតបានស៊ីហើយធ្វើបន់បានចេះបានចុះបានស្អីបានតែណាហើយអញ្ចឹងអញដោះកងទុករួចហើយអញអត់ភ្លឺណាយល់ទេអសិខបុគ្គលអសិខបុគ្គលមានន័យថាម៉េចមានន័យថាអត់មានរៀនម្ដងទៀតទេយល់ទេរៀនអីទៀតអាអញគិតមើលព្រោះចំណេះដឹងវាអស់ហើយដល់កពូលហើយរៀនដើម្បីដឹងថាខ្លួនឯងជាវិញ្ញាណនោះយល់ទេដឹងតំណងហើយចប់ហើយមានអីត្រូវរៀនទៀតបើមានខ្លួនជាសត្វមានខ្លួនជាសត្វប៉ិនអញប្រាប់ហើយប្រាប់ទៀតណាសេចក្តីពិតវាអត់មានខ្លួនជាសត្វទេមានតែវិញ្ញាណវង្វេងថាខ្លួនឯងជាសត្វហើយអញនិយាយច្បាស់លាស់ដល់នេះអស់ពីច្បាស់នេះអញបញ្យល់នេះអាខ្ជានិយាយឡប់ឡប់គាត់មែនតែនទៅស្អីមែនតែនទៅនោះពាក្យមែនតែនទៅនេះមានន័យថាម៉េចតែមីកូនសិស្សអាខ្ជាអាឡប់ពុទ្ធថាបូជាគោរពបូជាបុគ្គលដែលមិនគួរគោរពដូចអាខ្ជាអញ្ចឹងចុះនរោរកធៈពីក្រោយមីឡប់មែនតែនតែឲ្យសួរឲ្យសួរខ្ជាមើលមែនតែនទៅនឹងមានន័យថាម៉េចមានន័យថាអាផ្សេងផ្សេងទៀតនឹងនិយាយមិនមែនមែនតែនទេហ៎ទៅមិនមែនតែនត្រង់ហ្នឹងហ៎អញវាអត់មានពាក្យអញ្ចឹងណាវាអត់មានពាក្យអញកុំថាដល់តែពាក្យថាមែនតែនទៅវិញណាមែនតែនទៅបីអញក្របពាក្យផងគឺសត្វតែមានន័យគ្រប់គ្រាន់ដែលយកមកសោកក្នុងឃ្លាហ្នឹងយល់ទេពាក្យសម្ដីអញគឺអត់មានលើមានខ្វះទេពិសុទ្ធគុណគឺព្រមរក្សាលោកមកហើយនេះភ្លឿនណាស់ហើយចាំមើលលិចទឹកហើយចាំមើលខែ7ខែ8ហ្នឹងខែខែ1ខែ7ហ្នឹងទៅអញមិនដឹងទេព្រោះជានិយមកាលនៅលើលោកនេះគ្មានអីដឹងក្រៅពីវិញ្ញាណទេណា តែឯងនិយាយថាពិភពលោកធំធេងណាស់ពីណានិយាយពីណាដឹងថាពិភពលោកធំធេងវិញ្ញាណនោះណាការដឹងថ្នាក់បលត្រូវរបស់វិញ្ញាណខុសការពិតទេណាយល់ទេឯងដេញរកការពិតតាមតែវិញ្ញាណដឹងតាមទ្វាទាំង5ហ្នឹងគឺងាប់ធ្វើម៉េចក៏មិនដឹងខុសក៏មិនដឹងការពិតដែរហើយដេញតាមការដឹងរបស់វិញ្ញាណប្រើទ្វាទាំង5ហ្នឹងហើយដេញតាមហើយគឺវិញ្ញាណណាហើយដេញតាមការដឹងរបស់វិញ្ញាណប្រើទ្វាទាំង5ឈួតអាអាអាខ្ជាយកពពុទ្ធទៅបដូរអ្នកវិទ្យាសាស្ត្រគេដេញតាមហ៎ការជំនាន់ពពុទ្ធហ្នឹងពពុទ្ធដឹងកលាបៈហ្នឹងកូនអាតូមហ្នឹងតាំងពីមិនទាន់មានកែវឆ្លោះមិនទាន់មានមីក្រូទស្សន៍អាខ្ជាហើយខ្ជាបថោកពពុទ្ធណាអាឡប់អញថាអត់មានខ្លាចបន្តិចអត់មានល្អលើក្នុងអារម្មណ៍បន្តិចព្រោះអីគិតទៅច្បាស់មានខ្វាក់ខួរអាខ្វាក់ខួរស្រាប់ជាបាននោះមិនមែនទ្វាមโนគិតហេតុផលមិនបានយល់ទេអញតាំងពីដើមមកអញអត់មានខ្លាចអាណាថាទេអត់សោះអញមិនរស់នៅគេថាចុងពួកនោះពួក LDP ហ្នឹងយើងមិនដឹងទេអូអញអត់មានតភ័យទេមកស្រុកខ្មែរក៏ដោយមកភពលោកក៏ដោយថាអញឈួតក៏ដោយថាទៅយល់ទេព្រោះអញគិតដឹងអញគិតដឹងថាអញឈួតទេគិតដឹងអីគិតហេតុផលយល់ទេមនុស្សរាល់ថ្ងៃវាអត់ដឹងអាខុសត្រូវនេះបើហើយមិនបោកហេតុផលហ្នឹងមិនហៅថាគេខុសណាហ្គេមនេះជាហ្គេមបោកហេតុផលណាយល់ទេហ៊ានថាគេខំមកបោកហេតុផលវាមិនត្រូវយល់ទេហើយវាមាននិយាយភាសាបោកហេតុផលណាភាសាបោកហេតុផលគឺពាក្យសម្ដីបោកហេតុផលហៅថាសមាវិចាវានិយាយតែពីរឿងលោកីហ្នឹងលោកីក៏យើងនិយាយដែរស៊ីបាយនៅណាទៅស៊ីបាយខ្លួនបាយយើងនិយាយដែរវានិយាយតែភាសាហ្នឹងនិយាយនាំចេញនាំចូលហ្នឹងនាំចេញនាំចូលយើងគិតដឹងយើងគិតហេតុផលយល់យើងគឺជាវិញ្ញាណហើយเราគិតរឿងនាំចេញនាំចូលច្រើនណាស់យល់ទេយើងគឺវិញ្ញាណតាយើងរកតែឲ្យវិញ្ញាណមិនត្រូវគិតហេតុផលចុងយើងជាវិញ្ញាណរកឲ្យវិញ្ញាណមិនត្រូវយល់ទេហើយគិតទៅរកឲ្យសបកហើយគិតមើលងាប់យល់ទេហើយដោះអារម្មណ៍ជាពាក់ចំពិនដែលហែងដោះមិនរួចហ្នឹងហែងដោះទៅតែងាប់ដោះទៅតែងាប់ហែងហ៊ានតែយកដៃដោះហែងយកអីទៅដោះគឺដោះមិនបានមកដូចថាអំបោះជាពាក់អញ្ចឹងណាវាជាពាក់អញ្ចឹងហែងមើលទៅឃើញវាជាពាក់ហែងចង់លូកដៃដោះបានទេដោះអត់បានទេពួកវាបច្រាស់វាបញ្យុទ្ធកាយនឹងវាចាវាដោះទៅទេវាដោះផងកាយនេះយល់ទេវាលូកដៃដោះបានទេរឿងទាំងអស់គឺហែងត្រូវដោះទៅទេយល់ទេដោះឲ្យទៅទេនឹងត្រូវឲ្យមានសមាធិទេវាអត់ដឹងកម្មមកកើតលោកីផងវាអត់ដឹងកម្មកើតលោកីផងវិញ្ញាណណាអញប្រាប់ឯងខ្សែកម្លាំងរួចប្រាជ្ញាកម្លាំងដែលចេញពីកលាបវិលអត់ដូចកម្លាំងណាទាំងអស់ក្នុងលោកីអត់ដូចកម្លាំងណាទាំងអស់កម្លាំងដើមហើយកម្លាំងផ្សេងផ្សេងសត្វយោធាមកធ្វើកម្លាំងបវលចេះបវលចុះអត់មានដូចទេយល់ទេអញ្ចឹងកុំសង្ឃឹមថាវិញ្ញាណដូចស្អីមួយនៅក្នុងលោកីទៅជាចរន្តទៅជាសពាតទៅជាកំហាប់ទៅជាធម្មពលអត់មានដូចកុំគិតហើយបើអត់ដូចផងហែងយកអ្វីដែលហែងនិយាយហ្នឹងណាគឺសត្វតលោកីទាំងអស់សត្វតធាតុទាំងអស់យកទៅនិយាយក្នុងចិត្តហ្នឹងណាធ្វើចិត្តឲ្យស្អាតស្អាតឃើញស្អាតទេវាស្អាតទេពីលោកីហ៎អញរកនឹកមិនឃើញអាពីឈួតវានឹងច្រើនណាយល់ទេវិញ្ញាណជាខ្សែកម្លាំងដូចប្រែជាអត់មានដូចស្អីលោកីបន្តិចសោះអត់ដូចកុំយកស្អីទៅគិតបន្តិចសោះឲ្យតែហែងហ៊ានផ្លាក់លោកីយកទៅគិតកម្ម របស់ពីណារបស់វិញ្ញាណមិនមែនរបស់អាក្បាញ់ឯងទេអញដឹងអាក្បាញ់ឯងនោះគឺមានខ្លួនជាសត្វដូចហើយបង្គិតអញដឹងអាប្រភ្លឺឯងនោះមិនហ្គេមគិតហេតុផលរបស់ឯងទេអាភ្លឺអញនិយាយថាភ្លឺយល់ទេព្រោះអីអញដឹងឯងភ្លឺហែងនឹកឃើញតែហែងហើយឲ្យតែធ្វើអីហែងហើយហ្គេមគិតហេតុផលរបស់ហែងហើយថយក្រោយមួយជំហានទៀតទៅមិនហែងទេគឺវិញ្ញាណយល់ទេហែងគឺសត្វក្នុងរូបអារម្មណ៍មានខ្លួនជាសត្វគិតអត់កើតទេយល់ទេហ្គេមគិតហេតុផលរបស់វិញ្ញាណហ្គេមគិតហេតុផលរបស់វិញ្ញាណហែងគិតមើលថ្វីបាត់តែនាំភាសាជាអារម្មណ៍ប៉ុន្តែនាំភាសាតាមទ្វាអារម្មណ៍នាំភាសាតាមទ្វាទៅដល់ខួរបុកទម្លាក់ភាសាចេញឲ្យទៅជាវិញ្ញាណឃើញទេអញ្ចឹងបានថាហ្គេមគិតហេតុផលរបស់វិញ្ញាណអញពិបាកពេកអញនិយាយថាហ្គេមគិតហេតុផលរបស់អារម្មណ៍នៅកន្លែងខ្លះយល់ទេប៉ុន្តែតាមពិតហ្គេមគិតហេតុផលរបស់វិញ្ញាណយល់ទេថ្វីបិទតែវានាំភាសាជាអារម្មណ៍ដល់ពេលយកទៅគិតនឹងខួរក្បាលអារម្មណ៍គិតមិនបានទេយល់ទេវាលំអៀងលំអៀងទៅតាមភាសាវាសោជាវេទនានោះយល់ទេហើយអញនិយាយចឹងចឹងណាហើយគិតមើលហើយគិតមើលអញគិតមើលហើយគិតមើលបើអញវិញណាអត់មានតាណាមួយដែលគេនិយាយអញយល់បានទេអត់មានហ្មងក្នុងលោកអត់មានស្អីដែលគេនិយាយអញយល់បានទេអញយល់បានទាំងអស់ហើយចុះអញនេះហើយអញនិយាយហើយយល់បានណាអត់អញមិនបាច់ឲ្យហែងយល់ថាខុសថាទៅអីទេយល់ថាខុសមកឲ្យហែងតែយល់ថាខុសហែងត្រូវតែប្រាប់ហេតុផលអញខុសរឿងអីយល់ទេហែងថាខុសហ្នឹងអញថាឲ្យហែងយល់ថាខុសចុះប៉ុន្តែឲ្យហេតុផលមកហែងគឺអត់យល់ទេអាខុសក៏មិនដឹងអាត្រូវក៏មិនដឹងអាទៅនោះឯងមើលហែងឈួតទេអត់ហ្គេមគិតហេតុផលហ្នឹងឈួតណាយល់ទេវិញ្ញាណដែលហៅថាយើងហ្នឹងវិញ្ញាណហ្នឹងយើងណាបើយើងគិតហេតុផលគេមិនយល់ផងហើយយើងថាគេខុសបានដែរត្រូវដែរតកៈយល់ទេតកៈបើយើងមិនដឹងថាគេនិយាយនឹងខុសឬត្រូវផងយើងថាគេខុសបានដែរខ្ញុំមិនថាខុសទេចង់ឲ្យគាត់ចោលនោះហើយមិនស្ដាប់នោះយល់ទេហើយមិនស្ដាប់ហ្នឹងមានន័យថាអ្នកមានន័យថាតកៈមានន័យថាអញនិយាយហ្នឹងអាស្រ័យតែអញនិយាយហ្នឹងគឺអត់ប្រយោជន៍អើមិនចឹងអើបើអត់ប្រយោជន៍មានន័យថាហើយហើយបានគិតយល់រួចហើយគិតយល់ឃើញថាអត់ប្រយោជន៍ហើយហេតុអីបានក៏ហើយមិនបញ្យល់ហេតុផលអញថាបើអត់ប្រយោជន៍រឿងអីឃើញទេឃើញហើយគិតអត់យល់ទេហើយហើយគិតអត់យល់ផងហើយចុះហេតុអីហើយតម្លាក់ចោលគឺហើយអារម្មណ៍សត្វអីយល់ទេវិញ្ញាណណាមិនមែនសត្វទេណាបើពុទ្ធថាអនត្តាមិនមែនសត្វទេនោះយល់ទេអារម្មណ៍សត្វហ្នឹងណារូបអារម្មណ៍ណារូបអារម្មណ៍វិញ្ញាណពលត្រូវសាលាយតនៈមានអារម្មណ៍ថាសាលាយតនៈជាវាយល់ទេសាលាយតនៈសបនេះជាវាក្រិតទេឈឺនោះវាមិនអាចនឹកឃើញថាវាមិនអាចគិតថានេះជាការដឹងរបស់វិញ្ញាណនៅនឹងសាលាយតនៈឯណាវាអត់ដែលដឹងទេក្រិតតែឈឺវាឈឺហើយយល់ទេវាអត់ដឹងថាជាការដឹងឈឺរបស់អារម្មណ៍នៅទ្វាទេតារបស់វិញ្ញាណនៅទ្វាទេតាដែលវិញ្ញាណមិនមែនយើងទេយល់ទេប៉ុន្តែហេតុអីបានយើងនិយាយថាយើងវិញ្ញាណនឹងយើងហេតុអីហេតុផលទេហ្គេមគិតហេតុផលព្រោះយើងជាលោកីយចិត្តពេលណាយើងអត់គិតអានឹងយើងអ្នកសោយឈឺយល់ទេយើងគិតយល់ថាមិនមែនយើងទេបិណ្ឌពលត្រូវយើងហ៎យើងយល់ទេដូច្នេះយើងត្រូវគិតថាវិញ្ញាណគឺជាយើងសិនក្នុងពេលហ្នឹងក្នុងភាពជាក់ស្ដែងដែលយើងរស់ក្នុងលោកីយចិត្តហើយមិនគិតថាយើងមិនបើឲ្យមូកម្មមកយល់ទេហើយឲ្យលែងចោលមិនយល់ទេបើមូកម្មទុកទៅដល់ពេលសោយទៅក្តៅមែនឈឺមែនពិបាកមែនហេតុផលនោះ យល់ទេហេតុផលនោះគឺត្រូវនឹងខុសហ្នឹងគឺហេតុផលនោះតាដល់គេនិយាយថាកុំមើលងាយគេថាមើលងាយក៏អត់បញ្ហាដែរប៉ិនសំខាន់គេឲ្យហេតុផលរឿងអីមិនមើលងាយគេនោះយល់ទេមិនកុំមើលងាយទេមនុស្សយើងគេមិនឲ្យមើលងាយមនុស្សទេអាចឈួតតែមនុស្សធ្វើច្រឹកឲ្យគេមើលងាយគេមើលងាយហើយហើយតែមើលងាយខុសទៀតយល់ទេហើយនឹងមានអារម្មណ៍ជាសត្វហើយនិយាយមកថាកុំមើលងាយគេជួនគេមានទៅជួនយើងមានទៅយើងមើលមិនឃើញទេអូហើយផងមើលងាយអ្នកក្រអ្នកក្រមិនមែនគួរឲ្យមើលងាយណាយល់ទេអ្នកក្រមានអីគួរឲ្យមើលងាយយល់ទេរឹកថោកតាមិនគួរមើលងាយជារឹកថោកតាយល់ទេមនុស្សវាអត់គិតរឿងខុសទៅបានហ្នឹងណាហើយគិតរឿងខុសរឿងត្រូវបើហែងជាវិញ្ញាណគិតរឿងខុសទៅហើយយល់ទេអត់មានគិតរឿងប្រយោជន៍ទេប្រយោជន៍គឺសបកហ្នឹងហើយគឺហែងមានអារម្មណ៍ថាហែងសបកហ្នឹងហើយហើយមានរូបអារម្មណ៍ជាសត្វហើយយល់ទេរូបអារម្មណ៍ហែងមិនយល់រូបអារម្មណ៍ហ្នឹងនេះរូបហែងមើលឃើញរូបដល់ពេលអញ្ចេះរូបអារម្មណ៍យល់ទេរូបក្នុងអារម្មណ៍ហែងរូបរូបរូបសត្វរូបហែងនោះយល់ទេឲ្យតែមានរូបហែងនឹងក្នុងអារម្មណ៍ហែងមែនអត់អញនិយាយមើលអញ្ចឹងមែនអត់មានរូបអារម្មណ៍ជាសត្វក្នុងផ្លូវអារម្មណ៍អាហ្នឹងហើយលាយអ្នកមាសកាមុននឹងគេងអីអីហើយលោកគ្រូសានសុជាមកអប់រំចិត្តអីដូចមកហែងមកហើយមកនិយាយនិយាយធေါ်អីជេរអញ្ចឹងអាណាណាថាអាណាណាថាជេរធေါ်និយាយធေါ်មិនជេរនិយាយធေါ်ជេរនឹងមិនត្រូវទេពីណាណាថាថាឈួតហ្នឹងថាអាឈួតនោះអាឈួតណាឈួតហែងនោះយល់ទេហើយមានអារម្មណ៍ថាខ្លួនឯងជាសត្វហើយមកដាក់បន្ទុកគេមិនពួកខ្លួនឯងឈួតហើយនោះខ្លួនឯងជាវិញ្ញាណសោះយើងគឺជាមនុស្សយន្តដែលមានវិញ្ញាណមនុស្សយន្តវាអត់វិញ្ញាណទេយល់ទេហើយនេះជាមនុស្សយន្តដែលមានវិញ្ញាណគេធ្វើយើងទេអ្នកគេធ្វើយើងហ្នឹងបានដល់ទឹកលិចលោកហ្នឹងយល់ទេវិវៈទឹកលិចលោកយល់ទេលោកកៃដែលអញពាល់ទៅតាមជាទាំង5ហ្នឹងគឺជាកម្មវិធីហ្គេមគេទេយល់ទេបើវាមានតម្ងន់ណាដូចវិញ្ញាណពាល់តាមទ្វាទាំង5មែនផែនដីធ្លាក់ទៅក្រោមហើយអាងាប់វាធ្ងន់ណាស់យល់ទេសត្វតអ្នកវិទ្យាសាស្ត្ររកឃើញទំនាញនេះរុញទំនាញនោះទំនាញរុញកដួយម៉ែងអីមកពីអ្នកវិទ្យាសាស្ត្រវាឡប់ទេមានតម្ងន់មកពីណាវិញ្ញាណវាឲ្យដឹងតាមទីទាំង5ថាមានតម្ងន់ខុសការពិតតាយល់ទេហ្គេមគិតហេតុផលតកៈរបស់អារម្មណ៍ហ្គេមគិតហេតុផលតកៈរបស់វិញ្ញាណយល់ទេប៉ុណ្ណឹងវាដឹងតកៈគ្មានអីដឹងក្រៅវិញ្ញាណទេណាវាដឹងតកៈថ្នាក់ពលទៅយើងដឹងតកៈថ្នាក់ត្រេះរិះពិចារណាសមាសង្កបៈយល់ទេការដឹងតកៈដោយសមាសង្កបៈត្រេះរិះពិចារណាគឺជាការដឹងដ៏ត្រឹមត្រូវរបស់វិញ្ញាណហៅថាដឹងបរមត្ថសច្ចៈរបស់វិញ្ញាណខ្សែវិញ្ញាណដែលដឹងតកៈត្រូវនឹងហើយយកទៅគិតហេតុផលគ្រប់យ៉ាងបានយល់ទេព្រោះវាដឹងតកៈត្រូវយល់ទេអដឹងតកៈខុសអពលត្រូវសាលាយតនៈនេះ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 សាលាយតនៈពលត្រូវសាលាយតនៈមានអារម្មណ៍ថាសាលាយតនៈជាវាក្តៅហែងឈឺយល់ទេមានអារម្មណ៍ថាយើងមានអារម្មណ៍យល់មានអារម្មណ៍យល់យើងមិនថាសាលាយតនៈជាយើងទេប៉ុន្តែរស់នៅក្នុងការពលត្រូវវាធ្វើយើងចឹងហើយយល់ទេវាថាអត់យើងទេហើយដល់ពេលគេវាយមិនព្រមឲ្យគេវាយទេភ្លឺវិញ្ញាណនឹងភ្លឺយល់ទេថ្នាក់ពលត្រូវប៉ិនបើពលត្រូវដឹងដោយអារម្មណ៍ពលត្រូវដឹងតកៈខុសយល់ទេពលត្រូវវាត្រូវវាដឹងជាអារម្មណ៍ថាសាលាយណៈជាវាហើយហើយហើយដោះរូបវាក្នុងរូបអារម្មណ៍ងាប់ដល់ហ្នឹងអាហ្នឹងយល់ទេ ហើយអារម្មណ៍ណាហ្គេមគិតហេតុផលរបស់អារម្មណ៍គេមិនភ្លឺណាគេចេះជាងយើងទៀតវាលោតចូលហ៎មកញោម ពលសលាយណៈមានអារម្មណ៍ថាសលាយណៈជាយើងជាខ្លួនឯងរួចមានអារម្មណ៍ជាសត្វលោតចូលក្នុងផ្លូវអារម្មណ៍ហើយមើលគ្រាន់តែមានអារម្មណ៍លោតចូលណាត្រូវមានអារម្មណ៍លោតចេញវិញយល់ទេដូចរបស់មានរូបអញ្ចឹងដែរណាហើយចូលបន្ទប់ទឹកចូលគុណអាចឲ្យចេញវិញណាយល់ទេគ្រាន់លោតចូលក្នុងផ្លូវអារម្មណ៍យកចេញវិញអត់យកចេញវិញនៅក្នុងរហូតហើយយកចេញវិញដោយអីដោយអារម្មណ៍យល់ យល់ទេគិតបដិច្ចសមូបាទយល់មកអូជាការដឹងថ្នាក់ដឹងថ្នាក់ពលត្រូវរបស់វិញ្ញាណនៅនឹងទ្វាទេតើវិញ្ញាណអត់មានខ្លួនជាសត្វទេជាខ្សែកម្លាំងរួចប្រែជាដឹងតើអញនិយាយហើយនិយាយទៀតហើយដឹងនិយាយថាម៉េចហ่ะហើយវាល្ងងល្ងងថាអញនិយាយថាម៉េចជាពិសេសគឺពួកអ្នកស្រុកក្រៅល្ងងណាពួកអាមេរិកពួកអីមិនមែនល្ងងទាំងខ្មែរត្រឹមខ្មែរនៅអាមេរិកទេណាល្ងងទាំងអាត្រាំហ្នឹងល្ងងទាំងគ្រូមហាវិទ្យាល័យនៅអាមេរិកហ្នឹងឡប់ណាស់ហើយគិតតែប៉ុណ្ណឹងទៅហើយគិតថាពេលដែលងាប់ទៅទៅទៀតណាអញ្ចឹងអាទៅទៀតនោះហើយអ្នកដឹងហ៎យល់អត់ហើយគិតមើលបើអាងាប់នៅលើផែនដីមិនដឹងផងមិនចឹងកូនសាខ្ជាគិតមើលអញយើងត្រូវហើយអាងាប់ទៅអាដឹងទៅយល់ទេហើយអាខ្ជាថាវែកវែកវែកទៅឃើញតកូនតូមគ្មានអីទេមើលអាខ្ជាស៊ីស៊ីមេលហាដៃកូនលហាភ្នែកអាឡប់គេអញវែកអត់ដឹងហ៎ហើយអាតូមហ្នឹងវាមិនដឹងឯណាវាមិនដឹងតាំងពីយូរមកហើយតើហើយទៅសួរខ្ជាលោកគ្រូវែកវែកទៅឃើញតែអត់ដឹងហ្នឹងឃើញតកូនតូមខ្ញុំវែករកអត់ដឹងអត់ដឹងទៅណាហើយសួរចេះបំបាស់ដៃបាស់ជើងលើខ្ជាភ័យយងំនោះគេសួរកេងហែងដឹងហើយក្តិនឈឺហ្នឹងឈឺស៊ីទៅឆ្ងាញ់ហ្នឹងដឹងអាដឹងអើវែកវែកក្នុងខ្លួនហ្នឹងវែករកអត់ដឹងមិនចឹងហាខ្ជាថាវែកវែកទៅឃើញតែដីទឹកភ្លើងខ្យល់ហេដីទឹកភ្លើងខ្យល់សបកទេយល់ទេអាដឹងហ៎ហែងក៏អត់ចេះលោក្នុងអារម្មណ៍សោះលោក្នុងអារម្មណ៍គឺថាវែកវែកទៅឃើញដីទឹកភ្លើងខ្យល់អាតូមឃើញដីទឹកភ្លើងខ្យល់ចុះដឹងទៅណាទៅអញវែករកដឹងអញដឹងអញឈឺនោះអាសបាយចិត្តអីនោះយល់ទេអាខ្ជាប្រឡប់ថាវែកវែកទៅឃើញតាតូមថាខ្មោចងាប់ទេអាងាប់ហើយមើលខ្មោចងាប់ហើយយកខ្មោចងាប់ទៅវែកមើលមិនឃើញតូមហើយខ្មោចរស់នេះមិននៅអាដឹងមែនមែនហើយគេរកអាដឹងនោះអាដឹងស្អីយល់ទេកុំឲ្យវាស៊ីបានខូចខូចអាចជួយម៉ាយវែកវែកទៅឃើញតែដីទឹកភ្លើងខ្យល់ទេដីទឹកភ្លើងខ្យល់អាមិនដឹងតាយល់ទេសបកមិនដឹងណាវែករកអាដឹងយល់ទេឥឡូវឯងគិតគិតវែករកអាដឹងហើយត្រូវគិតអាដឹងជាស្អីអាដឹងជាធម្មពលជាចរន្តជាប្រេកង់ជាស្អីយល់ទេរកអានោះតើអត្តភាពវាជាស្អីជាចរន្តខ្សែភ្លើងឆក់ឆក់ជាប្រេកង់ទូរស័ព្ទប្រេកង់ទូរស័ព្ទហើយហើយឃើញហើយឃើញពេលណាខ្យល់ខ្យល់ខ្លាំងណាពេលណាភ្លៀងអីហើយទូរស័ព្ទទៅវាអត់លឺហ៎អញ្ចឹងប្រេកង់ទូរស័ព្ទក៏គុំញញ៉ៃដែរអញ្ចឹងព្រលឹងហែងមើលទៅលេចដាច់ញញ៉ៃហ្នឹងមិនទៅទេយល់ទេមិនសំបញ្ញាទៅឬខ្យល់ខ្លាំងមកអស់បញ្ញាទៅយល់ទេវាមិនត្រូវទេគិតគិតគិតហេតុផលនេះអញបរៀនហើយគិតហេតុផលអាចចំមកមកគេកុំឲ្យគេបើកបានឡប់យល់ទេអញ្ចឹងអាដឹងហ្នឹងណាអាដឹងហ្នឹងគឺយកមកដាក់ជាមួយនឹងសបកចេញរូបហែងរស់ចេះយល់ទេអាដឹងចូលមកឥឡូវអាដឹងអាដឹងហ្នឹងក្នុងអារម្មណ៍ឯងក្នុងរូបអារម្មណ៍ឯងគឺមានខ្លួនជាសត្វមុនដំបូងវិញ្ញាណពលត្រូវសលាយតៈមានអារម្មណ៍ថាសលាយតៈជាវាហើយចេញរូបវាក្នុងរូបអារម្មណ៍រូបអារម្មណ៍នេះនេះនេះ ក្រោយជារូបអារម្មណ៍រូបអារម្មណ៍ iPad នេះនៅក្នុងអារម្មណ៍សម័យថា iPad មិនហ៎ហើយរូបអារម្មណ៍ហើយជាព្រលឹងយល់ទេរូបអារម្មណ៍ហើយជាព្រលឹងព្រលឹងព្រលឹងណាហើយត្រូវដឹងត្រូវគិតឲ្យយល់មើលព្រលឹងមានភ្នែកយល់ទេព្រលឹងមានច្រមុះហើយហើយជាសម័យអញ្ចឹងពេលយើងងាប់ទៅអីយើងឈរមើលគេរៀបចំសពយើងអីអីនោះយល់អត់បាទព្រលឹងនោះមានភ្នែកមានច្រមុះហើយគិតមើលដាក់ចូលគ្នាភ្នែកនេះមានណាភ្នែកលើលើសាច់នេះមានភ្នែកដែរហើយដាក់ព្រលឹងមកភ្នែកនេះវាចំនេះណាចំភ្នែកម្ខាងទៅម្ខាងទៀតមិនចំច្រមុះមិនចំថ្មិញមិនមិនចំអីអីទាំងអស់ចំភ្នែកចំច្រមុះពុកកដចំទៅ អាសវអត់ដឹងទេណាយល់ទេគឺដឹងដឹងអាអាក្នុងហ៎អញ្ចឹងបើអាក្នុងដាក់ចំលក់អត់ដឹងក្នុងទៅមិនទៅអត់ស្រួលងាប់ហ៎យល់ទេអញគិតអញ្ចឹងតាំងពីយូរហ៎តាំងពីនៅ LDP អញនិយាយហ៎អញនិយាយថាបើអាក្នុងនោះមានភ្នែកមានច្រមុះដល់ពេលឈឺអញចាំបាច់ទៅពេទ្យទៅអីឈឺភ្នែកចុះខ្វាក់ភ្នែកទេហ៎ទុកឲ្យភ្នែកព្រលឹងមើលទៅមែនអត់គិតមើលអញ្ចឹងអាក្នុងនោះអត់មានភ្នែកទេត្រូវហើយយល់ទេជាខ្សែកម្លាំងឬប្រាជ្ញាដឹងនោះត្រូវហើយយល់ទេអាក្នុងគ្មានភ្នែកគ្មានច្រមុះគ្មានអីទេជាខ្សែកម្លាំងឬប្រាជ្ញាដឹងទេអានោះគ្រាន់តែដឹងទេអាខាងក្រៅវាអត់ដឹងយល់ទេអាខាងក្រៅសបនមានដឹងទេណាដឹងហើយអាដឹងនោះតែមានរូបជាសត្វព្រលឹងអាតែមានរូបជាសត្វដាក់ចូលគ្នាមកអត់ត្រូវហើយគិតហេតុផលមើលវាមិនត្រូវទេយល់ទេត្រូវមិនអាសវតហ្នឹងមានមានភ្នែកមានច្រមុះហើយហើយដល់ព្រលឹងមានភ្នែកមានច្រមុះណាចូលមិនយល់ទេវាមិនចំទេចេះថាចូលរូបចូលអីចេះចេះថាហ្មងគ្មានគិតហេតុផលទេនេះយល់ទេអញ្ចឹងអាក្នុងហ្នឹងគ្មានគ្មានគ្មានរូបគ្មានរាងគ្មានគ្មានភ្នែកមានច្រមុះទេបើគ្មានភ្នែកគ្មានច្រមុះទេចុះវាទៅហ៎ចុះវាទៅហ៎ហើយបើយកអានោះចេញឲ្យលោមើលឲ្យយកមើលវាទៅហ៎តើអានោះតើអានោះមានមានសត្វដែរជាសត្វដែរជាខ្សែកម្លាំងដោយប្រជាដឹងនោះដាក់ចូលក្នុងសម្បកសត្វនេះវាទៅជាសត្វទៅយល់អត់អញ្ចឹងដែលត្រឹមត្រូវមានសម្បកមួយជាសត្វប៉ុន្តែក្នុងអារម្មណ៍យល់ជាខ្សែវិញ្ញាណអានោះមិនត្រូវរស់នៅត្រូវមជ្ឈមបដិបទានោះសម្បកមួយស៊ីយល់ទេបើធ្វើដើម្បីខ្ញុំគឺយើងនិយាយមកសម្បកនេះបើធ្វើដើម្បីខ្ញុំធ្វើនាយករដ្ឋមន្ត្រីមិនត្រូវទេព្រោះស៊ីបាយបីពេលនេះធ្វើចង់បានកិត្តិយសកិត្តិយសតើមានមានខ្លួនជាសត្វហើយសម្បកហ្នឹងចង់បានកិត្តិយសសម្បកគ្នាអត់ដឹងអីផងណាយល់ទេហើយវិញ្ញាណទៅចង់បានកិត្តិយសមានន័យថាវិញ្ញាណច្រឡំថាខ្លួនឯងជាសត្វអូភ្លឺភ្លឺមូកម្មទុកយល់ទេអញមិនផ្លាញ់ខ្លួនឯងទេយល់ទេយល់ទេហ្គេមគិតហេតុផលរមើលខ្លួនឯងជាស្អីអាឡប់កុំទៅរកចក្រវាលនោះកុំអានរកចក្រវាលយល់ទេរកមើលអាអ្នកដឹងចក្រវាលនេះអាអ្នកចង់ដឹងចក្រវាលស្អីស្អីនេះរកមើលអាហ្នឹងសិនអាហ្នឹងជាស្អីពពុតអីហ្នឹងត្រាស់ដឹងត្រង់ហ្នឹងហើយឃើញបបាក់មិនងាយគិតទេបើដូចអាធាយើងធូធូហ្នឹងស្រួលហ្នឹងជីវិតជាទុកកើតជាទុកជារាជាទុកជាធិជាទុកមានអាទិសទាស់ក្នុងចិត្តមិនពេញចិត្តចង់បានរបស់អីមិនបានជាទុកហើយមិនចង់បានរបស់អីរបស់ហ្នឹងមកជាទុកទុកម៉ែទុកមិនមានម៉ែលងងទៀតបដើកូនទៅមុខឲ្យញឹមទៅអើយលងងលងងវាគ្មានចេះគិតហេតុផលទេគិតហេតុផលដោយអញមិញមើលបើអាក្នុងនោះជាព្រលឹងណាគឺថាវាមានរូបមានរាងមានភ្នែកមានច្រមុះវាហើយអាក្នុងនោះយល់ទេបើមានភ្នែកមានច្រមុះវាចុះអាសបកមានភ្នែកមានច្រមុះរួចហើយនេះយល់ទេហើយដាក់អាម៉ែជន់គ្នានោះដាក់ម៉ែចូលជន់គ្នាគ្រប់កន្លែងនោះត្រួតស៊ីគ្នាប៉បប៉បប៉បមកតែដាក់មិនស្រួលភ្នែកស្លេវឡើយល់ទេហើយដល់ពេលហែងខ្វាក់ភ្នែកទៅម៉ែព្រលឹងមើលទៅចាំបាច់ទៅចាំបាច់ទៅរកវ៉ែនតាមកពាក់ឲ្យមើលភ្លឺទៅអីយល់ទេហេតុផលយល់ទេអញ្ចឹងអាក្នុងហ្នឹងមិនមែនមិនមែនព្រលឹងទេយល់ទេហើយក៏មិនមែនជាធម្មពលមិនមែនជាហ្វ្រេកង់ដែរពួកអាហ្វ្រេកង់ធម្មពលអីហ្នឹងសិលលោកីតា លោកីកើតក្រោយកម្មតាកម្មមកកើតលោកីធរហ្នឹងវ៉ាចុះបើវាលោកីដែរលោកីហ្នឹងមានអត្តពលលើវាហើយហោះទៅតាមផ្លូវទៅអាលោកីហ្នឹងប៉ះវាទៅខ្យល់ព្យុះខ្យល់អីសឹកសឹកវិញ្ញាណណាហើយអាអាឡែងអាហសង្ហៃថាចិត្តគឺវិញ្ញាណហ្នឹងហើយចិត្តគឺវិញ្ញាណមើលវានិយាយចិត្តគឺវិញ្ញាណហ្នឹងហើយអញ្ចឹងហើយកុំសួរវាថាអូចិត្តគេថា120ដួងអញ្ចឹងវិញ្ញាណ120ដែរបើចិត្តគឺវិញ្ញាណសួរវាអីអាចចំគួតនេះយល់ទេឃើញវានិយាយមកថាឈួតពេញស្រុកពេញភូមិមកអើយឈួតពេញទឹកពេញថៃក៏ឈួតឥណ្ឌាក៏ឈួតអាមេរិកកាំងក៏ឈួតឈួតទាំងអស់ឈួតសម័យលេទឹកហ្មងណាមើលអាថៃមើលយំសេកយំសេកលុបលុប MOU នោះដោះមិនដោះស្រាយទ្វេភាគីទេលុប MOU ហ្នឹងដល់ពេលលុបលុបរួចហើយតាំងតែភ័យថាចាញ់ព្រៀបខ្មែរថាលុប MOU ហៅខ្មែរមកចរចាទ្វេភាគីហីអាឡប់អាចរចាទ្វេភាគីណា MOU នោះហើយតែទៅចូលភាគទ្វេភាគីវិញមាន MOU វិញទៅយល់ទេដល់ពេលលុបអានោះហើយហៅមកទ្វេភាគីគេមិនទៅខឹងគេទៀតអូយឡប់មិនទេដល់សម័យឡប់អញ្ចឹងអញ្ចឹងมันពូចេះតែនិយាយហើយនិយាយទៀតក្មួយណាក្នុងកលៈទេសៈណាក៏ដោយណាក្មួយលោកីដែលក្មួយឯងដឹងតាមទ្វាទាំង5ណាថ្មីបិទតែមានភ្នែកមើលទៅឃើញមានយល់ទេប៉ុន្តែវាមានតម្លៃស្មើសូន្យទេហ្គេមនេះជាហ្គេមគិតហេតុផលតកៈរបស់អារម្មណ៍របស់វិញ្ញាណអាណាដែលមានតម្លៃស្មើសូន្យចិត្តយើងចង់បានអានឹងគឺមានន័យថាយើងវាអត់ដឹងអានឹងមានតម្លៃស្មើសូន្យទេយល់អត់គឺក្មួយឯងគិតឲ្យយល់ថាលោកីតទេនោះភពតទេនោះមានតម្លៃស្មើសូន្យភពនឹងវាមានប៉ុន្តែមានដោយវិញ្ញាណប្រើទ្វាទាំង5ទេវិញ្ញាណគិតទ្វាខួរទៅអូអត់មានទេហ្គេមគិតហេតុផលរកអារម្មណ៍យល់ត្រូវលោកីមានណាអត់មានទេបើអត់មានទេលោកីនឹងវាអត់មានទេក្មួយយល់ទេមានតម្លៃស្មើសូន្យវាមាននឹងមានហើយវិញ្ញាណវាពាល់ត្រូវតាមសាលាយណាវាមានហើយប៉ុន្តែតម្លៃវាស្មើនឹងសូន្យទេណាក្មួយយល់ទេអញ្ចឹងក្មួយឯងក្នុងកលៈទេសៈណាក៏ដោយណាក្មួយត្រូវគិតហេតុផលឲ្យយល់ហើយចាំធ្វើមโนសុចរិតវិជ័យសុចរិតកាយសុចរិតអានឹងក្មួយឯងអត់ជាប់អន្តកម្មទេយល់ទេគឺគ្រប់ពេលទាំងអស់យើងគិតដោយមโนសុចរិតប្តីប្រពន្ធបងប្អូនមិត្តភក្តិអីទាំងអស់គ្នាគឺថាឲ្យតែគិតដោយមโนសុចរិតគិតហេតុផលហើយចេះស្ដាប់ហេតុផលខ្ញុំពន្យល់ហេតុផលទៅអ្នកស្ដាប់ដោយហេតុផលដោយស្មោះត្រង់ហើយអ្នកនិយាយមកខ្ញុំស្ដាប់ហេតុផលដោយស្មោះត្រង់មិនចេះបែកគ្នាទេអត់ចេះបែកគ្នាទេអត់មានថ្ងៃណាកម្មរៀបចំទេរៀបចំឲ្យណាមបានបើគិតហេតុផលចុងយល់មើលថៃមើលកម្មរៀបចំឲ្យលុប MOU ចឹងយល់ហើយដល់ពេលលុប MOU ហើយទាំងភ័យរឿងលើកោកងាយងាយប៉ុន្តែវាជាប់តកម្មវាធ្វើមិនវិញដូចអាសាំងលេងថាអញខូចអញខូចអញខូចវាខូចតែមិនអាប្រចាំសាលាប្រចាំចការបាន35ម៉ឺនយកទៅឲ្យវាវាមិនវិញតាអារម្មណ៍វាមិនវិញតារតនាឯនោះអារតនាចឹងហ៎អ៊ីនរតនាអានេះកបននោះវិញតាអារម្មណ៍វាមិនវិញប៉ុន្តែវាអត់ដឹងថាវាមិនវិញទេអារម្មណ៍ពណ៌ត្រូវមិនវិញតាផ្លូវអារម្មណ៍ខុសយល់ទេបានហើយដឹងដល់ផ្លូវអារម្មណ៍ត្រូវដឹងដល់គិតហេតុផលយល់អត់ចេះវិញទេផ្លូវអារម្មណ៍ត្រូវវិញវិញដោយហែងចូលរួមភ្នំអញ្ចឹងណារួមភ្នំណាអញប្រាប់កូនថាកូនភ្នែកទ្វាទាំង5ណាគ្រាន់តែប្រើដើម្បីយកព័ត៌មានមកគិតបានហើយកុំប្រើភ្នែកប្រើទ្វាទាំង5ជាអ្នកសម្រេចឃើញល្អថាល្អឃើញអាក្រក់ថាក្រក់មិនបានទេឃើញល្អក៏ដល់យកមកគិតយល់ទេផ្លូវអារម្មណ៍ត្រូវពណ៌ត្រូវដឹងដល់អារម្មណ៍គិតហេតុផលយល់យល់ទេតែហែងមើលតាមទ្វាហើយហែងថាសម្រាប់សមតិសច្ចៈយល់ទេខុសហើយខ្ញុំតែឃើញអីខ្ញុំថាអញ្ចឹងហើយហើយឃើញអញថាទឹកលិចលុះហើយលិចនោះយល់ទេអញប្រឹងបញ្យល់ហេតុផលហើយថាហេតុអីបានអញថាហើយគិតហេតុផលដើម្បីរកការពិតមើលមានតែពីរណាមានតែបោកមានតែអញសរសៃប្រសាទ មានតែពីរហ្នឹងទេអញថាទឹកលិចលោកយល់ទេបើបោកត្រូវបានលុយគិតអញ្ចឹងបើបោកត្រូវបានលុយបើខ្សែផ្សាប់និយាយធំបានទេនិយាយយោម៉ាយកុំបានដែរមិនចេះហៅស៊ីទេទេបោកកុំបោកខ្សែផ្សាតកុំមិនខ្សែផ្សាតអញ្ចឹងរឿងអីណារឿងអីពិតណារឿងអីពិតហ្នឹងគឺហ្គេមហ្នឹងគេទាញហែងមកស្ដាប់ធម៌ហ្នឹងយល់ទេល្បិចហ្គេមហ្នឹងទាញហែងមកស្ដាប់ធម៌ទៅហែងស្ដាប់ធម៌យល់អូព្រមសាលោកតាយល់ទេអញហ្នឹងគឺថាឃើញចង់មែនណាថ្ងៃហ្នឹងណាថ្ងៃទឹកលិចលោកហ្នឹងណាអញឃើញចង់អញឆ្លើយប្រាប់កូនចៅទៅណាយល់ទេលេងដល់មโนសច្ចទៅហើយហែងចេះថាអញភូតអញភូតអញភូតតតបានអីអាចុយម្លាយអញបោកតបានអីអញបានអីពីហែងយល់ទេហើយបើអញសរសៃផ្សាត់សៃផ្សាត់អញនិយាយធัวកើតធัวអត់ណាហើយបើថាធัวអញអញអញនិយាយទៅហែងស្ដាប់យល់ណាឃើញតែខុសឲ្យដឹងហែងថាឲ្យដឹងថាអញខុសតាណាទៅអត់ទៀតឥឡូវអញឈប់និយាយធัวអញនិយាយយោបាយឃើញយោបាយហែងយកទាំងអស់មានន័យថាអត់ឈួតទេយល់ទេហែងចេះគិតហេតុផលអត់លងងណាអញនិយាយថាមិនលងងមែនហ៎ហើយចាំមើលមិនស្ដាយក្រោយខែ7ខែខែ1ខែ7នេះចាំមើលមិនស្ដាយក្រោយទឹកលិចលោកអញចិត្តអញអញពេលដេកទៅអញអញកន្លែងខ្លះពេលខ្លះអញអញស្រក់ទឹកភ្នែកណាអញថាអូសត្វហើយសត្វគឺថាវាអត់ដឹងវាអត់ដឹងវាអត់ដឹងថាពិភពលោកដែលវាកំពុងតែរស់នៅនឹងណាចិត្តររំចិត្តរលំរលាយហើយវាអញទៅដល់ភាំងគៈនោះដឹងនិយាយថាម៉េចហ៎ដូចដើមចេកដើមចេកកបិតកបិតកាប់ដិចអស់ហើយប៉ុន្តែវាកាប់ទៅវាដាច់ទេវាដាច់មិនកបិតណាក៏ដើមចេកនៅឈរដែរប៉ាត់ប៉ាត់ប៉ាត់គឺថាផែនដីទៅនៅនោះផែនដីទៅនៅនោះហើយចាំមើលផែនដីទៅនៅថ្មីអស់ហើយហ្នឹងមកកបិតតែចុងក្រោយទៀតដើមចេកបូតលីងដើមចេកកបិតទេកាត់ប៉ឹងប៉ឹងប៉ឹងអញថាអូយអស់អស់អស់ហើយសត្វវាអត់ដឹងវាដឹងតាមទិសទាំង5មកវាអត់ដឹងវាដឹងផែនដីវាខ្ទេចហើយទឹកលិចលោកចិត្តប្រកាច់ប្រកាន់អស់ហ្នឹងហើយដឹងនិយាយថាម៉េចទេគឺគឺថាលោកីជាហ្គេមទេអ្វីដែលឯងដឹងតាមទិសទាំង5ខុសការពិតទេជាហ្គេមដែលគេធ្វើឯងមកទេហ្គេមគិតឲ្យផលរកការយល់ការពិតទេបើឯងចេះជាងអញទៀតឯងចាំមើលទៅបំពេលទឹកលិចមកឯងសំណោះខ្លួនឯងឯងចាំមើលតោះប៉ុណ្ណឹង